mi pancamen. ជួបលោកបងថាខ្ញុំមិនយល់ចូលផ្ទះទេអោខ្ញុំត្រូវប្រាក់ឯណាបានអញលែងចង់ស្ដាប់ពីអញបងស្អីទាំងអស់បើអីគេលុយទេវិញងប់នឹងទេហែងដឹងតែទីថាបាយទឹកដែលអញឲ្យហែងស្លាប់ខ្លួនឆ្នាំបាយហែងជាប់100លៀមនេះវិញងាយសួររបស់ចេញចឹងមិនទេលោកសៀមលោកសៀមអ្នកស្គាល់អ្នកស្គាល់លោកសៀមលោកគិតទៅរត់ឈប់កុំលោកលោកសៀមសៀមឈប់សិនឈប់ឈប់ឈប់អ្វីដែលខ្ញុំបារម្ភនោះគឺអ្វីដែលខ្ញុំបារម្ភបន្តមកនោះគឺអាដឿនព្រោះអាដឿនម្នាក់នេះវាបង្កក្តៅក្រហាយមិនចេះអច្ឆរិយាប្រមាណទេបានអញ្ចឹងអញគិតធ្វើយ៉ាងម៉េចបន្តទៀតគឺសុំជំនួយពីឯងសុំឲ្យឯងជួយលាក់រឿងនេះឲ្យចិត្តព្រោះយើងមិនទាន់ចង់ទៅផ្ទះទេឯងកុំឲ្យបុផាណាដឹងឲ្យសោះថាយើងនៅទីនេះឬក៏លោកប៉ាអ្នកម៉ាក់ខ្ញុំចង់ពិសោធន៍រឿងគ្រប់យ៉ាងនៅក្នុងជីវិតខ្ញុំព្រោះមកយកវាអញ្ចឹងទៅហើយយើងក៏មិនចង់ឲ្យវាទៅជាអញ្ចឹងដែរណាតោះទៅគេទៅតោះទៅគេទៅណាមកតោះកុំគិតចាំពេកណែស្អីទៅណាភៀវពេញផ្ទះបានណាជួយលើកព្រោះតែភៀវច្រើននឹងហើយនេះខ្លាចធ្វើមិនតាន់នឹងណាបានជាតិរកកម្លាំងមកជំនួយបន្ថែមនឹងណាម៉ែណែម៉ែធ្វើផងលើកផងទៅណាណាម៉ែណាខ្ញុំទៅតែមួយផ្លែទេខ្ញុំសន្យាណាម៉ែណែចុះការងារស្អីរបស់អញទៅហ៎គឺទៅពុតនិស័យមនុស្សនឹងណាម៉ែអូសំជើញចាចាំតិចអ
ំយោសិតជាម្ចាស់ផ្ទះមកគ្របដណ្ដប់លឿនអ្នកស្នាក់នៅដែលកំពុងតែស្នាក់បែបនេះវាមិនហួសហេតុពេកទេអីអឺអញ្ចឹងសំតោចាត់ទុកថាតែថ្ងៃក្រោយត្រូវតែប្រយ័ត្នផងមានហើយត្រូវប្រយ័ត្ននោះមុននឹងរុញទ្វារមិនកុំគោះសិនលោកអើយប្រហែសខ្លួនឯងសោះចេះមកដាក់កំហុសឲ្យគេទៅកើតបាត់ហើយស្លាប់ហើយស្លាប់ហើយឆាប់ស្លៀកពាក់ទៅខ្ទើសោះចេះឯងធ្វើអៀនខ្មាស់ទៅកើតម៉ែនាងខ្ទើយខ្ទើយក៏វាមានប្រដាប់ដែរណាចេះខ្មាស់ដូចតែគ្នានឹងឆាប់ឡើងទៅនៅតាវ៉ានៅនឹងហីថ្មណាបានទៅជួយគ្នាហេណែនាងថាឲ្យតែខ្ញុំទេតែនាងវិញណាណែស្អីខ្ញុំយ៉ាងម៉េចហាណែណែស្អីហ្នឹងណាគឺនាងនោះព្រឹកខោហ្នឹងណាអីឈុតអាមនុស្សលោកចិត្តចុះអាកូនអីមកធ្វើស្អីហ៎មិនក៏មិនឆាប់បែរមកចេញទៅអេណាយឈប់មើលក៏បានដែរមើលរੂខោអារៀបរយវិញទៅតែយើងរួចគ្នាណាអីហេតុអីក៏ភ្លេចរត់ខោទៅកើតបុរាអាយសុខចិត្តឲ្យមនុស្សចំណោទថ្មីយកប្រៀបលើបានអញ្ចឹងហ៎ញ៉ាទុកសិនចុះផនអញគិតថាមនុស្សដូចជាយើងនេះព្រមចុះចាញ់ងាយងាយតែឥឡូវនេះណានោភាវាបានដៃសម្បំណាមិនថាលោកនាយកឬក៏អ្នកនាងបុផាណានោះទេសុទ្ធតែនៅខាងនោភាទាំងអស់តែបើយ៉ាងនេះណាអញមានអារម្មណ៍គិតដូចយើងទេថាតំណែងប្រធានទីផ្សារវានឹងរបូតចេញពីដៃរបស់ឯងនៅថ្ងៃណាមួយមិនខានគ្មានផ្លូវនឹងមានថ្ងៃនោះទេឯងចាំតែមើលទៅអ្នកទាំងអស់គ្នាស្គាល់អាបារាស្ដាងពីហើយអ្នកផាន់នេះដល់ថ្ងៃបងថ្លៃផ្ទះហើយណាដូចជាមិនសូវឲ្យពូយកទៅឲ្យខ្ញុំសោះនេះណែតែនេះទៅមិនដល់ប្រហែលម៉ោងតាលោកស្រីហួរមកថ្ងៃពីរថ្ងៃក៏មិនបានដែរលោកស្រីក៏មិនក្រដែរអ្នកក្រដែលមានផ្ទះជួលឲ្យហ៎តែនេះគឺជាក្រក្រមរស់ស៊ីរបស់ខ្ញុំលើមួយថ្ងៃក៏ខ្ញុំខាតដែរណាឲ្យទឹកសរុបពីកែមើលនឹងខ្ទើយនេះនេះមាត់មនុស្សកំងឬកំត់ឆ្កែព្រោះហ៎សំដីក្រនបានណាផឹកឲ្យលុយសោះហ្នឹងណាលក់ដាច់ក្រាន់បាដែរតើអីក៏ពិបាកលុយម្លេះនេះថ្ងៃចិត្តត្រង់ហើយណាខ្ញុំបញ្ញាប់ទៅយកកន្លែងផ្សេងទៀតតែខ្ញុំថានៅព្រឹកទេលោកស្រីចាំថ្ងៃបន្តិចណាក៏មិនហួសពេលដែរមកទៀតលុយទាំងព្រលឹមបែបនេះខ្ញុំគិតថាដូចជាលក់មុខពេកហើយហីហើយបើឲ្យលោកស្រីបានអីឡើងផ្សារទៅនោះជារឿងរបស់នាងតើមួយខែវាមានតែ30ថ្ងៃទេនាងកុំយកថ្ងៃនេះមកនិយាយជាមួយខ្ញុំស្ដាប់មិនចូលទេខ្ញុំមកយកលុយមិនមែនមកឈ្លោះជាមួយនឹងនាងទេនៅក្មេងកុំបានសម្ដីពេកលុយប៉ុណ្ណឹងណាអីក៏តឹងតែងម៉េច